នេះនាំបងប្អូនមកលេងនៅ Block Building បាទមកទីនេះគឺខ្ញុំនឹកឃើញដល់អាគារ building ដែលខ្ញុំធ្លាប់បានទៅលេងណា Block Building នៅភ្នំពេញយើងហ្នឹងនៅក្រៅវាំងបងប្អូនបាទនេះគឺគេធ្វើអាគារអញ្ចឹងដូចគ្នាបងប្អូននៅជាន់លើជាន់ក្រោមជាប់ជួរគ្នាឡើងទៅវើយអីគឺមានផ្សារលក់អីវ៉ាន់អីវ៉ាន់អីពេញនឹងសបាយណាបងប្អូនមកប្លែកភ្នែកយ៉ាងដែរបងប្អូនបាទអានេះគឺខ្ញុំនឹកឃើញសម័យពុទ្ធភាពដែលខ្ញុំនៅ building ណា Block Building បាទហើយបងប្អូនខ្លះក៏អត់ស្គាល់ដែរ Block Building ក៏ពេចអស់ក្មេងៗសម័យក្រោយហើយហើយជាសម័យសម័យឯនៅស្គាល់មាន Block Building ឥឡូវនឹងគេធ្វើអីអស់ហើយទេឥឡូវនេះទីប្របាត់ទៅជាធ្វើអីអីអស់ហើយតែនេះខ្ញុំមកជាងមកឃើញទៅ building ខ្ញុំមានមិត្តភ័ក្តិនៅនឹងអញ្ចឹងខ្ញុំឡើងចេញចូលទៅលេងនៅ Block Building ហ្នឹងច្រើនដងខ្ញុំស្គាល់ Block Building បាទបងប្អូនបាទអានេះគឺដូចមែនតើបាទបងប្អូនណាដឹង Block Building ជួយ like ជួយ share ជួយ comment នៅលើវីដេអូនេះផងបាទតើដូច Block Building ក៏បានគេរយដែរបាទនេះគឺ Block Building ហ្នឹងអញ្ចឹងបងប្អូនមានពួកអាហារបាយនៅលើខាងក្រោមខាងអង្គុយលេងគឺដូចគ្នាអត់មានខុសទេបងប្អូនមានពួកលេងដូចគ្នាបងប្អូនវិញឡើងហើយនៅខាងក្រោយនោះសមុទ្របាទយើងនៅខាងក្រោយចេះគឺវាំងអើគឺទលេបាទអូមាត់ទលេយើងនេះចាក់តមុខហើយស្ពានបាទស្ពានអាចឆ្លងសមុទ្រហើយអានេះដូច Block Building ចឹងដើរឆ្លងពីអាគារមួយដល់អាគារមួយនៅ building ចឹងអាគារបាត់ហ្នឹងដើរឆ្លងពីអាគារមួយដល់អាគារមួយអាគារបលឹងជួនជុំគឺជាប់គ្នាចឹងថាទិដ្ឋភាពសប្បាយម្យ៉ាងដែរបាទប្លែកភ្នែកប្លែកអារម្មណ៍មកបងប្អូនបាទហើយបងប្អូនចង់ដឹងទីតាំងបាទតាក់ទងមកខ្ញុំនឹងតម្លាក់ location ឲ្យបាទនេះគឺប្លែកមែនទែនបងប្អូនបាទ OK អរគុណច្រើន bye bye.